កម្មវិពាមានពិតអ្នកណាសាងអ្នកនឹងទទួលទុនហនណាស់បាក់ស្ពានសង្កត់ទៀតហើយដែលសារតែបំផ្លាញស្ពាននិងប្រាសាទខ្មែរឈ្លានពានដីខ្មែរការដួលរលំស្ទួយសំណងមួយទៀតផ្លូវរាមាទី2សម្រាប់មនុស្ស2នាក់ថ្ងៃទី15ខែមករាឆ្នាំ2026នេះស្ទួយសំណងមួយបានដួលរលំនៅលើផ្លូវរាមាទី2ក្នុងខេត្តសាមុទ្រសាខននៅព្រឹកថ្ងៃប្រហ័សដែលបានសម្លាប់មនុស្ស2នាក់និងរបួសជាច្រើនអ្នកទៀតនេះបើយោងតាមអាជ្ញាធរ យោងតាមរបាយការណ៍ដំបូងដំបូងហេតុការណ៍នេះបានកើតឡើងនៅម៉ោងប្រហែល09:35នាទីនៅលើគន្លងផ្លូវចេញនៃផ្លូវរាមាទី2មិនយូរប៉ុន្មានមុនស្ពានឆ្លងកាត់ទន្លេថៃចិនសេវាសង្គ្រោះបន្ទាន់ត្រូវបានបញ្ជូនទៅកន្លែងកើតហេតុជាកន្លែងដែលមន្ត្រីបានចាប់ផ្ដើមធានាសុវត្ថិភាពតំបន់នោះនិងវាយតម្លៃការខូចខាតមូលហេតុនៃការដួលរលំមិនទាន់ដឹងភ្លាមៗនោះទេអាជ្ញាធរបាននិយាយថាមនុស្សពីរនាក់ត្រូវបានបញ្ជាក់ថាស្លាប់ខណៈដែលមនុស្សជាច្រើនអ្នកទៀតបានរងរបួសព័ត៌មានលម្អិតបន្ថែមកំពុងត្រូវបានស៊ើបអង្កេតហើយមន្ត្រីបាននិយាយថាព័ត៌មានថ្មីៗនឹងត្រូវបានផ្ដល់ជូននៅពេលដែលមានព័ត៌មានបន្ថែម។